ឥឡូវព័ត៌មានខ្លះថាស្ងាត់ឈឹងព័ត៌មានខ្លះថាមានហើយទិន្នន័យមកមានអញ្ចឹងលួចចោះទៅត្មងក្លែងភេទពាក់ម៉ាស់អត់ឲ្យគេដឹងអត់ឲ្យគេដឹងចូលទៅពាក់គេមើលមុខគេសង្ស័យហើយពេលខ្ញុំចាប់ដើមនិយាយសួរចុះឡើងគេកាន់តែសង្ស័យតែបងប្អូនខ្លះក៏អត់មាត់បើបងស្រីមួយនោះសុំទោសផងខ្ញុំរៀងផោតបន្តិចគាត់ថាពួកឯងដូចប្រហែប្រហែមុខខ្ញុំថាប្រហែលអីខ្ញុំអ្នកបទាយមានជ័យសោះណាបងស្រីអើយសុំទោសពួកបបើកមុខទៅមិនដឹងម៉េចអត់មានពីណាសួរមិនចេញបើឡែងតែ selfie ឬមួយអីដល់ចាំពាក់សួរខ្ញុំសួរគាត់មិនទៅខ្ញុំចាប់ផ្ដើមពុនគេពីកន្លែងប្អូនប្រុសម្នាក់គាត់ជាងកំនូគាត់លក់ហាងលក់កំនូនៅក្រៅ Pub Street ណាទិញមួយតិចទៀតទៅយកមកគាត់គូសល្អស្អាតគាត់ភ្ជាប់មួយសហគមន៍នៅខាងក្រៅលក់ស្អាតខ្ញុំសួរគាត់ហើយចូលតាមហាងកៅអៅចូលអីសួរបងប្អូនទៅដល់ចំឡើយស្តៀងគ្នាខែ6រៀងស្ងាត់ខែទៅឆ្នាំនេះខែនេះរៀងឡើងបន្តិចច្រើនថ្ងៃសៅរ៍ដោយសារទេសចរពីក្នុងប្រទេសតែក្រៅពីដឹងមិននេះអាហ្នឹងខ្ញុំ Pop Street អត់ទាន់បានសួរកន្លែងផ្សេង Pop Street បើយើងប្រៀបធៀបរៀងគ្រាន់បើជាងកន្លែងផ្សេងហើយពេលយប់បាទព្រោះ Pop Street នៅកន្លែងយប់យើងខ្វះកន្លែងយប់មានតែហ្នឹងទេបាទកន្លែងចំហបាទអត់បាយជាអាចយល់ហើយខ្ញុំនិយាយថាកន្លែងចំហមានតែ Pop Street ចុះអាកន្លែងអត់ចំហខ្ញុំអត់ដឹងទេកន្លែងចំហមានកន្លែងនឹងមានមួយចំនួនឥឡូវខេត្តកំពុងរៀបចំតាមស្ទឹងតាមអីទៅបាទខ្ញុំឃើញមានទូកមានអីពេលបន់ទៀនម្ដងម្ដងខ្ញុំគិតថាបើអាចរៀបចំមកកណ្ដាត់ណាជាចិនត្រៃទាំងយប់ទាំងអីបើកទៅមិនបាច់ចាំបាទជីទូកគេអីហើយឥឡូវរៀបចំមកកន្លែងលក់តាមបដោយស្ទឹងហ្នឹងហើយយើងធ្វើក៏កាន់តែល្អហើយខ្ញុំឲ្យគេមុនប្រជុំជាមួយគ្នាឲ្យវិនិយោគថាវិការយើងប្រមាណលានហ្នឹងគិតមើលជួយអ្នកដែលវិនិយោគទៅលើបង្កើតផលិតសមិទ្ធផលទេសចរដើម្បីជួយកុំឲ្យលឿនព្រោះកន្លែងខ្លះគាត់វិនិយោគឥឡូវយើងឲ្យគាត់មិនមែនឲ្យនេះទេឲ្យទុនគាត់ក៏ខ្ចីយកទៅវិនិយោគព្រោះគាត់គង់ខ្ចីកន្លែងណាបើខ្ចីកន្លែងនេះយើងឲ្យការប្រាក់ទៀតយើងក៏ជួយព្រោះធនាគារយើងជាធនាគារបាទនេះគឺជាអ្វីដែលសំខាន់ដើម្បីបង្កើតឲ្យបានអញ្ចឹងគាត់ប្រាប់ដែរចុះខ្ញុំសួរថាជាទូទៅខែប្រមាណហើយគាត់ថាពីខែ10អីទៅរៀងឡើងដល់ពេលខែ2ខែ3រៀងស្បើយបាទចាអង្ការឆ្នាំ2023ហ្នឹងមិនមានច្រើនជាងមុនដែរប៉ុន្តែវាមិនមែនដូចមុនត្រូវក្តាប់បានការងារជុំពួកក្នុងទិន្នន័យខែ6គឺត្រឹម1300ជាងអញ្ចឹងគាត់មានអារម្មណ៍រៀងស្ងាត់នៅកន្លែងនេះបើធួរកាយឲ្យសួរកន្លែងខ្លះក៏មានអារម្មណ៍ច្រើនបើកន្លែងលក់ពេលខ្លះក៏មានអារម្មណ៍តិចដោយសារកន្លែងខ្លះអត់លក់ត្រូវបាទអញ្ចឹងយើងនិយាយពីកិច្ចការគេនេះអ្វីដែលសំខាន់តែទៀតខ្ញុំត្រូវជួបជាមួយបងប្អូនផ្សេងៗនៅក្រៅ Pop Street ពោ Pop Street ជាកន្លែងមួយតែទៀតត្រូវជួបខ្ញុំឲ្យនេះប៉ុន្តែខ្ញុំមកជួបអត់មានប្រាប់ពុនទេល្ងាចមិញក៏អត់មានប្រាប់ដែរខ្ញុំជួបតាមហាងហើយខ្ញុំឡើងទៅចូលអង្គុយកន្លែងមួយហើយខ្ញុំអញ្ជើញ Manager អ្នកគ្រប់គ្រងនៅតាមហាងតូចៗនៅម្ដុំហ្នឹងមកប្រហែលជា7 10នាក់គាត់មកក៏អត់ដឹងខ្ញុំមកដែរជំនួយការខ្ញុំទៅហៅមកក៏អត់មិនជឿគាត់ថាភូតគាត់ដល់ឡើងមកបានជួបព្រោះយើងអត់ប្រាប់បាទពេលពេលដល់នោះគាត់ដឹងហើយទៅជជែកគ្នាតែម្ដងខ្ញុំស្រាប់គាត់ថាតើមានបញ្ហាអីនៅ Pop Street នេះកន្លែងថាជាទូទៅមានរដ្ឋបាលបានជួយច្រើនហើយកិច្ចការងារក៏អលូនគាត់ថាភ្ញៀវឡើងចុះបាទ